Ginsberg World គុនខ្មែរ X-Men Tournament វគ្គផ្ដាច់ព្រាត់ទឹកទី1 Round 1។ បាទនេះបាទកីឡាករម៉ុងហ្គូលីបាទជាមួយនឹងពេជ្រសម្បត្តិបាទអាំហ្កាឡាម៉ាយ៉ាធាក់មួយបាទពីអាំហ្កាឡាបាទវាយសងរបស់សម្បត្តិស្ដាំអសម្បត្តិញាក់មួយសិនញាក់មួយធាក់ចេញពីសម្បត្តិធាក់របស់អាំហ្កាឡានធាក់ពីអាំហ្កាឡានបាទវាយពោះទឹកពីសម្បត្តិមួយសិនវាយពោះទឹកមួយទៀតរបស់សម្បត្តិទាត់របស់អាំកំឡាត់វាយពោះទឹករបស់សម្បត្តិវាយលើរបស់សម្បត្តិអធាក់ចេញពីអាំកាឡាត់វាយស្ដាំរបស់សម្បត្តិវាយពោះទឹករបស់អាំកាឡាត់វាយលើរបស់អាំកាឡាត់អវាយពោះទឹកពីសម្បត្តិទាត់សងវិញរបស់សម្បត្តិទាត់ជើងក្រោមទាត់ទៀតទាត់ជើងក្រោមធាក់ចេញពីអាំកាឡាត់សម្បត្តិចូលវាយពោះទឹករបស់សម្បត្តិវាយសងស្ដាំរបស់អាំកាឡាន់ធាក់ឆ្វេងរបស់អាំកាឡាន់កីឡាករម៉ុងហ្គូលីវាយស្ដាំជង្គង់ជង្គង់របស់សម្បត្តិជង្គង់របស់អាំកាឡាន់ជង្គង់ជង្គង់ទៀតកាចទៅទាំងភ្នែនណាបាទទៅទាំងពីរបាទវាយពោះទឹករបស់សម្បត្តិវាយខាងលើពីអាំកាឡាន់កីឡាករម៉ុងហ្គូលីចូលស្ដាំ ក្រសក្រស1 2 3 4 អូយកំប៉ុងមាសហ្គេនស្បើកថ្ងៃហ្នឹងអត់បានយកទៅវិញទេ 7 បាទ 8 បុកបុកបន្តការប្រកួត Continue តើហើយវាយស្ដាំរបស់សម្បត្តិធាក់ចេញពីអាំកាឡានវាយពោះទឹករបស់សម្បត្តិអវាយឆ្វេងតាមស្ដាំកាប់កែងរបស់អាំកាឡានស្ដាំរបស់សម្បត្តិផុតបាត់ហើយវាយសងរបស់អាំកាឡានធាក់ចេញរបស់អាំកាឡានវាយឆ្វេងតើហើយសម្បត្តិស្ដាំរបស់អាំកាឡានវាយពោះទឹកពីសម្បត្តិវាយស្ដាំរបស់សម្បត្តិសម្បត្តិវាយឆ្វេងទៀតស្ដាំរបស់សម្បត្តិទៀតអាំកាឡានធាក់កាត់វាយចូលស្ដាំទៀតរបស់សម្បត្តិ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 ស្ដាំរបស់សម្បត្តិស្ដាំឆ្វេងរបស់សម្បត្តិឆ្វេងស្ដាំរបស់សម្បត្តិស្ដាំរបស់សម្បត្តិទាត់កាត់របស់អាំកាឡានជាប់ហើយបាទទម្លាក់បាទកស៊ូថ្មិញបាត់ហើយអូយបាទថ្ងៃនេះបាទ Gainsberg มันអាចយកកំប៉ុងទៅវិញទេមើលទៅបាទ បន្តការប្រកួត Continue ធាក់ចេញបាទពីបាទអាំកាឡានវាយស្ដាំរបស់សម្បត្តិបាទទៅទៀតសម្បត្តិវាយស្ដាំចូលឆ្វេងរបស់បាទសម្បត្តិអាំកាឡានវាយសងចូលឆ្វេងថែមស្ដាំរបស់សម្បត្តិឆ្វេងស្ដាំរបស់សម្បត្តិស្ដាំរបស់សម្បត្តិស្ដាំរបស់ស្ដាំរបស់សម្បត្តិស្ដាំរបស់សម្បត្តិចូលស្ដាំវិញរបស់អាំកាឡានទាត់កាត់របស់អាំកាឡានវាយស្ដាំរបស់សម្បត្តិអសម្បត្តិគៀងហើយក្បីគៀងក្បីគៀងក្បីគៀងវាយពួនទឹកមួយចូលខាងលើទៀតរបស់សម្បត្តិសម្បត្តិតាមវាយពួនទឹកមួយទៀតវាយស្ដាំរបស់សម្បត្តិស្ដាំរបស់សម្បត្តិឆ្វេងរបស់សម្បត្តិកិច្ចហើយអូអាំកាឡានអាំកាឡានទៅច្រកណាចប់ទឹកទី1 Ginsberg World គុនខ្មែរ X-Men Tournament វគ្គផ្ដាច់ព្រាត់ទឹកទី2 Round 2។ បាទអញ្ចឹងអំបញ្ញមិញនេះសម្បត្តិបន្ទាប់ពីរាប់ទឹកមួយមកបានកវលកំប៉ុងមាសមួយហ៎បាទទៅទៀតបាទមកផ្លូវទៀតយើងបាទវាយឆ្វេងរបស់អាំកាឡានសម្បត្តិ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 ចេញអាវុធអត់រួចទេបាទកែងរបស់សម្បត្តិបាទចូលចាប់ជង្គង់របស់សម្បត្តិបាទចាក់ជង្គង់អត់ដល់ក៏លូតចាក់ដែរបាទទៅទៀតសម្បត្តិទៅទៀតហើយអទាត់ជាក្រោមវាយស្ដាំរបស់សម្បត្តិទៅទៀតទាត់ខាងលើវាយចូលពោះទឹករបស់សម្បត្តិជង្គង់របស់សម្បត្តិស្ដាំរបស់សម្បត្តិអូមិនបានកវលកំបងមាសហើយសម្បត្តិទៅទៀតសម្បត្តិវាយស្ដាំទៀតសម្បត្តិសម្បត្តិសម្បត្តិអាយ៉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 ាបាទអូបាទតោះវាយស្ដាំទៀតដល់កំបងមាសសម្បត្តិកំបងមាសបាទសម្បត្តិបានលយកំបងមាសថែមទៀតអូបាទពីរដៃរបស់សម្បត្តិជង្គង់របស់អាំកាឡានបាទឥឡូវនេះចាប់អោបស្រាក់គ្នាសិន។ ណែទៅទៀតសម្បត្តិធាក់មួយបាទពីអាំកាឡាន់វាយមកស្ដាំរបស់អាំកាឡាន់ចូលដៃវិញអើសម្បត្តិថាអត់អីមិនខ្ញុំល្អល់ទេបោះទៅទៀតធាក់ចេញរបស់អាំកាឡាន់បាត់ដៃដែរបាត់តលឹកអពីរតលឹកបីតលឹក4តលឹកអបាទទៅទៀតសម្បត្តិ5តលឹកបាទអ6តលឹក7តលឹកបាទអត់ទាន់បានទេតឹងតែងហើយបាទមកដល់ទឹកពីរបាទឥឡូវនេះអាំកាឡានដូចជាថយកម្លាំងសម្បត្តិដេញតាមបោះជង្គង់របស់អាំកាឡានធាក់ចេញទៅហើយក៏វាយស្ដាំរបស់សម្បត្តិទាត់ស្ដាំរបស់សម្បត្តិវាយស្ដាំសងវិញរបស់អាំកាឡានវាយស្ដាំរបស់សម្បត្តិឆ្វេងរបស់សម្បត្តិសម្បត្តិសម្បត្តិវាយពួរទឹក2 3 3 4ដៃសងវិញរបស់អាំកាឡានវាយស្ដាំរបស់សម្បត្តិឆ្វេងរបស់សម្បត្តិឆ្វេងស្ដាំរបស់សម្បត្តិសម្បត្តិសម្បត្តិឆ្វេងរបស់សម្បត្តិទៀតទាត់ចេញរបស់អាំកាឡានទាត់សងរបស់អាំកាឡានទៀតសម្បត្តិវាយពោះទៀតចូលចាប់រុញច្រានទៅទាំងពីរទាត់ស្ដាំរបស់សម្បត្តិ ចប់ទឹកទី2 end of second out Gainsbird World គុនខ្មែរ X-Men Tournament វគ្គផ្ដាច់ព្រ័ត្រទឹកទី3ដែលជាទឹកចុងក្រោយ តោះទឹកទី3ដែលជាទឹកដាច់ព្រាត់ទៅទៀតដៃរបស់សម្បត្តិដៃរបស់សម្បត្តិរុញចាក់ជង្គង់ពីអាំកាឡាន់ដៃរបស់សម្បត្តិទៀតអាំកាឡាន់អូយមួយជើងរបស់សម្បត្តិបែកទឹកឆាយអាំកាឡាន់ធាក់មួយសិនកណ្ដាប់ដៃចូលទៅទៀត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 ទាត់ជើងក្រោមបាទខ្នងដៃសូមួយអត់ត្រូវអើមួយដៃពេញរបស់បង្គោលខៀវអាំកាឡាន់អូយមួយជើងចូលរយៈកណ្ដាលហើយទៅទៀតអាចេញមួយថែមមួយទៀតបាទទាត់មួយជើងឲ្យថែមមួយដៃចូលដៃវិញអូវាយចេញដៃតែសម្បត្តិទាត់កាត់ជើងអាំកាឡាន់លេនបាយយ៉ាទាត់មួយជើងទៀតបាទអាយ៉ាអាយ៉ាបក់ដៃហើយពេញបាត់ចូលមួយដៃបក់ដៃហើយថយវិញសិនបាទការប្រកួតរបស់គាត់ស្វិតស្វាញអត់ទេបាទនេះហើយមួយដៃរបស់សម្បត្តិចូលដៃចូលទៀតមកច្រាស់គ្នាទៅមកទៅហើយខ្នងដៃសក់ទាត់មួយជើងអត់ចេញបកមកវាយវិញបាទសម្បត្តិមានតែមរាប់ម្ដងហើយប៉ុន្តែអត់មានថាវាយយកអត់មានថាវាយមួយទេគឺផ្ដាច់តាមយកតែម្ដងតែមកគោខៀវសវត្តតាន់ណែអូយចូលម្ដាយតែចូលជង្គង់វិញប្រច្រាស់ដៃគឺទាត់មួយជើងពីសម្បត្តិទៀតធាក់ចេញធាក់មកចូលកណ្ដាប់ដៃអាំកាឡាន់បាយ៉ាដៃរបស់សម្បត្តិណងដៃសូជង្គង់អត់អីទេបាទពេលវេលារបស់យើងខោចហើយមួយដៃរបស់អាំកាឡាន់បាយ៉ាដៃទៅមកកាប់បកែងបាទនោះពីនឹងកាមេរ៉ាមែនទៀតទៅទៀតទាត់មួយជើងអាំកាឡាន់ទាត់ពីរជើងហើយពេញសម្បត្តិបាទវាយដល់ចុងក្រោយមួយជើងទៀតចប់ទឹកទី3ចប់ទឹកទី3អូយបាទហើយវាយគ្នាវាយយ៉ាងណុងបាទវាយទាំងម៉ោង8ដល់ម៉ោងជិតមួយបាទអូយអូយបាទថ្ងៃនេះបាទនិយាយពីថា ណែនគ្រប់គូបាទនេះទាត់មួយបាទចប់លំមបាទអញ្ចឹងបងប្អូនយើងបងប្អូនក្រហមមិនខៀវ រងកាត់ការប្រកួតពេញបីទឹកនៅលើសង្វៀនជ័យជំនះបានទៅលើបង្គោលក្រហមពេជ្រសម្បត្តិ។